và sôm phát công năng sôm trong việc số đào bằng ôn sai chỉ thay một đòn tiền phòng đáy đã cho một tờ sana video nằm trong trên này YouTube trong bạn Vichearin Cambodia thằng ngọc này chỉ tìm một trayនៅក្នុងវីដេអូដែលខ្ញុំសូមបង្ហាញអំពីទស្សនវិជ្ជាស្រុកស្រែចំការមួយដែលខ្ញុំបញ្ជាក់ទៅនេះគឺស្ថិតនៅបាទចេញពីផ្លូវក្បាត់ក្រុងបាត់ដំបងបងប្អូនជាឆ្ពោះទៅខាងអាងពោបងប្អូនអាងពោដែលស្ថិតនៅក្នុងសង្កាត់អូម៉ាល់ក្រុងបាត់ដំបងខេត្តបាត់ដំបងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជាដ៏ស្រស់ស្អាតនៅតំបន់នេះថាតើទស្សនវិជ្ជានៅទីនេះមានការខុសប្លែកពីមុនដល់កម្រិតណាដោយសារទីតាំងនេះក៏បងប្អូនបាទទាំងក្នុងនិងក្រៅប្រទេសគឺស្គាល់ច្រើនតែម្ដងបងប្អូនបាទកន្លែងជាតំបន់ដែលសម័យសង្គ្រាមសម័យអីដែរអញ្ចឹងបងប្អូនដែលរស់នៅឯនេះសមុទ្រគាត់ចង់ទស្សនាអំពីទស្សនវិជ្ជានៅលើទឹកដីខេត្តបាត់ដំបងនៅក្នុងកន្លែងអាងពោនេះឥឡូវខ្ញុំមកថតបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយបាទហើយក្នុងវីដេអូនេះដែរខ្ញុំបានអធិប្បាយវែងឆ្ងាយយូរទេគឺខ្ញុំនឹងថតបង្ហាញអំពីទស្សនវិជ្ជាតាមផ្លូវចូលបាទរហូតដល់អាងពោក៏ដូចជាវត្តអារាមភូមិសាស្ត្របងប្អូនប្រជាពលរដ្ឋដែលរស់នៅតំបន់បញ្ជួរអាងនឹងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានាពេលបច្ចុប្បន្នយើងនេះផងដែរបាទហើយលើទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទ